បាទជំរាបសួរអ៊ំពូមីងថ្ងៃនេះខ្ញុំកូនលក់រថយន្តកូរ៉េបង្ហាញរថយន្តដែលមាននៅក្នុងស្តុករៀបចំរួចបងប្អូនបាទនេះយកមកតាំងបង្ហាញនៅមាត់ផ្លូវមាត់ជាប់មាត់អូបងប្អូននៅផ្ទះខ្ញុំក្រុងបាត់ដំបងទីតាំងផ្ទះខ្ញុំនៅក្រុងបាត់ដំបងបងប្អូនចង្អាប្រហែល300ម៉ែត្រពីផ្លូវជាតិកុំឲ្យខាតពេលយូរដើម្បីចូលរួមនៅសេចក្តីទុក្ខលំបាករបស់បងប្អូនជនរួមជាតិដែល មាតុភូមិរបស់យើងប្រទេសរបស់យើងដែលជំនឿទទួលនៅបទជប់បាញ់ផងដែរហើយសេចក្តីលំបាករបស់បងប្អូនប្រជាជនរបស់យើងវីរបុកងទ័ពហើយនិងបងប្អូនជនពិសិដ្ឋទាំងឡាយដែលតម្រូវការរថយន្តប្រភេទអាជីវកម្មខ្ញុំលក់តម្លៃចែកឲ្យធូរធូរបងប្អូនយកទៅប្រើបានបាទខ្ញុំមានមនោចេតនាចូលរួមសេចក្តីទុក្ខលំបាកបាទគ្រានេះអត់មាននរណាក្រៅពី បងប្អូនខ្មែរយើងជួយខ្មែរយើងទេអញ្ចឹងឡានដែលបងប្អូនតម្រូវការរថយន្តប្រើប្រាស់លក្ខណៈគ្រួសារទៅលើអាជីវកម្មតូចធំទាំងឡាយគឺខ្ញុំមានច្រើនបងប្អូនអាចតាក់ទងមកខ្ញុំបានបាទតាក់ទងមកខ្ញុំបានចែកតម្លៃពិសេសជូនហើយតម្លៃខ្ញុំលក់នេះគឺតម្លៃលក់ទូទៅធម្មតាអញ្ចឹងទេខ្ញុំជម្រាបប្រាប់បងប្អូនដែលតម្រូវការរថយន្តគឺពណ៌ស្លែយ៉ាន់លេងហើយសបកនៅល្អប្រសើរ UV បិទហើយទាំងអស់បាទឯកសារគ្រប់ ម៉ាស៊ីនជាក់ម៉ាស៊ីនប្រអប់លេខអីល្អទាំងអស់ឡាននេះណាបងប្អូនខ្ញុំត្រួតពិនិត្យអស់ហើយពាក់ព័ន្ធជាមួយនឹងបច្ចេកទេសទៅលើប្រព័ន្ធភ្លើងជើងក្រោមប្រេងម៉ាស៊ីនទាំងឡាយគឺខ្ញុំរៀបចំជូនហើយឯកសារទៀតសោតគឺគ្រប់គ្រាន់ច្បាស់លាស់ត្រឹមត្រូវទាំងអស់រថយន្តទី1គឺរថយន្តឆ្នាំ95អាហើមឆ្នាំ95ផ្លាកលេខភ្នំពេញបាទភ្នំពេញ3409បាទឡាននេះគឺតម្លៃ2990បំពាក់ហ្គាសរួចបងប្អូនបាទបំពាក់ហ្គាសរួចជាស្រេចបាទបាទ អាចមើលបានយើងមានជំរើសច្រើនមែនទែនបាទបងប្អូនឃើញខាងក្នុងពណ៌ការ៉ុតបាទគ្រឿងចូលស្អាតបងប្អូនណាបាទសាកថ្មទូរស័ព្ទអីនៅស្អាតឡានប្រភេទនោះបានគេហៅថាឡានបងប្អូនបាទហ្នឹងណាបងប្អូនឃើញទេហ្នឹងបើហៅថាឡានដបូលហើយបាទនៅល្អប្រសើរមែនទែនបងប្អូនឃើញទេបាទបាទបាទគ្រឿងបដាបដាឧបករណ៍ទាំងឡាយគេនៅល្អបាទ ឡានរថយន្តនេះមួយអូបញ្ជាក់កៅអីកៅអីកៅអី auto បងប្អូនមកឈានហ្នឹងណាបាទកៅអី auto បាទអេមត្រង់ហ្នឹងមួយហ្នឹងណាសម្រាប់បងប្អូនត្រូវការរថយន្តល្អស្អាតគឺយើងមានផែនល្អល្អច្រើនបងប្អូនអាចអញ្ជើញមកមើលយកផ្ទាល់ហើយទីតាំងវៃដោះដូរយកទៅឲ្យដល់ផ្ទះបានបងប្អូនណាបាទបងប្អូនមើលសបកបងប្អូនឃើញទេ ថ្មីថ្មីអញ្ចឹងបានស្រួលលក់ស្រួលដូរស្រួលប្រើប្រាស់យើងចំណាយលុយដល់យើងពិបាកក្នុងការរោគឺចំណាយឲ្យត្រូវខ្ទង់ចំណាយឲ្យត្រូវរបស់ដែលយើងស្រឡាញ់ពេញចិត្តបងប្អូនបាទបងប្អូនឃើញហ្នឹងនេះខាងក្នុងស្អាតហើយអីស្អាតមែនទែនដោយសារយើងប្រឡាក់ដីបន្តិចបាទអឺអានេះហ្គាសកង់តគួបងប្អូនបាទអញ្ចឹងខ្ញុំក៏លេខទៅលើរថយន្តមួយគ្រឿងនេះវិញយើងមានហ្គាសហើយសោះអានេះ393បងប្អូនណាបាទបំពាក់គុជរួច បាទនេះបងប្អូនមកគូក្រោយគេ UV មកជុំសភាពឡានល្អដូចគ្នាបងប្អូនខុសពណ៌ខាងក្នុងអីទិញទូចតែប៉ុណ្្នឹងណាបងប្អូនបាទតម្លៃ2000ក្រាស់ដូចគ្នាបងប្អូនបាទឃើញទេនេះគឺចូលឲ្យបានស្អាតបាទបាទបាទបងប្អូនអាចមកមើលបានបាទបាទបងប្អូនឃើញទេនេះបាទនេះអូអធិស្ឋានបងប្អូនអានេះឆ្នាំ93ហ្នឹងឯង93ច្រឡំឡានមួយនេះតម្លៃដូចគ្នាបង2990ដូចគ្នាផ្លាកលេខវែងបាទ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 អានេះដូចគ្នាដែរបងប្អូនបាទ93ដូចគ្នាអានេះក៏93ដែរនេះឡានច្រើនពេកច្រឡំបងបងប្អូនឃើញទេវាពុកពុកខុសពណ៌ខាងក្នុងទីងទូចបាទតែប៉ុណ្្នឹងឯងបាទតម្លៃដូចគ្នាបាទពាក់គេហើយទាំងហើយអាមួយនេះវិញអានេះអានេះអានេះហ្គាសបិចបងប្អូនហ្គាសបិចហ្គាសបានសាំងក៏បានបាទបាទណានេះគេគុជហើយហើយបងប្អូនបាទអាចអញ្ជើញមកមើលបានហើយសម្រាប់បងប្អូនតម្រូវការ idol សគឺយើងមានសបាទតម្លៃនេះរៀងធូរតម្លៃលក់10លាន2500បងប្អូនបាទលេងសបកហើយយ៉ាន់ហើយបាទពណ៌សខាងក្នុងស្អាតបងប្អូនរៀបចំហើយអស់ហើយបងប្អូនខ្ញុំបញ្ជាក់ចេះខ្ញុំអ្នកលក់ឡានអញ្ចឹងឡានខ្ញុំរៀបចំហើយហើយអញ្ចឹងណាបងប្អូនបាទរៀបចំស្អាតហើយហើយអស់ហើយអត់មានបាក់ទេតម្លៃលក់10លាន2500បងប្អូនណាបាទបាទអាចមកមើលមកយកបានអានេះ1990 Visto ឆ្នាំ00ឡាននេះរៀបចំមកច្រើនមែនទែនឡាននេះបាទអានេះអាចដល់ជិះខ្លួនឯងបាទនេះលេងអស់ច្រើនបងប្អូនយកទៅប្រើមកពន្ធផ្លូវជាគ្រប់ អរគុណច្រើនបងប្អូនអរគុណមែនតើបាទបាទទីតាំងក្រុងបាត់ដំបងវាយដោះដូរយកឲ្យដល់ផ្ទះបានសម័យឡើយមានបែរទេតាមវីដេអូមើលបានបាទឆ្លាញ់ពេញចិត្តកក់លុយយកដល់ផ្ទះបាទតម្លៃពិសេសជូនបងប្អូនតើតោមកខ្ញុំរៀបចំតម្លៃពិសេសជូនមហាពិសេសឲ្យបងប្អូនណាបាទបាទអរគុណច្រើនបងប្អូនអរគុណ។